រឿងរ៉ាវកម្របានផ្ទេមរតករបស់គាត់ទាំងអស់ដែលមានប្រហាក់ប្រហែលប្រមាណ100លានបាតផ្ទេទៅកាន់អ្នកបម្រើរបស់គាត់ដែលអ្នកបម្រើរបស់គាត់អត់មានជាប់សាច់ជាប់ឈាមអីជាមួយគាត់ទេពីព្រោះគាត់គឺជាជនជាតិបារាំងហើយអ្នកបម្រើរបស់គាត់គឺជាស្ត្រីជនជាតិថៃម្នាក់ជា2លាន7សែនដុល្លារអញ្ចឹងមានន័យថាទ្រព្យសម្បត្តិដែលអ្នកបម្រើទទួលបានពីម្ចាស់ស្រីគឺប្រហាក់ប្រហែលក្បែរ3លានដុល្លារឯណោះបានផ្ទេប្រាក់ចំនួន5សែនបាតដែលប្រហាក់ប្រហែលនឹង13577ដុល្លារទៅឲ្យលោកស្រីនុតវ៉ាល័យដែលជាអ្នកបម្រើដើម្បីចំណាយសម្រាប់រៀបចំពិធីបុណ្យសពដោយនិយាយថាគាត់នឹងប្រគល់ទ្រព្យសម្បត្តិរបស់គាត់ទៅឲ្យអ្នកបម្រើរបស់គាត់នេះខ្ញុំបូសុគន្ធាសូមគោរពនឹងជម្រាបសួរដល់លោកពុកអ្នកម្ដាយអ៊ំពូមីមីងបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូគុន្ធាតាមរយៈ Channel YouTube បូសុគន្ធាថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្មីដោយវីដេអូថ្មីនេះគឺលើកឡើងអំពីរឿងរ៉ាវដែលបានកើតឡើងនៅឯប្រទេសថៃជារឿងរ៉ាវកម្រយើងដឹងស្រាប់ហើយថាពេលដែលខ្លួនឯងមានទ្រព្យឬមានសម្បត្តិហើយប្រឹងប្រែងរកលុយបានមកនេះប្រកាសជាផ្ទេមរតកនោះទៅដល់សាច់ញាតិក្រុមគ្រួសារកូនចៅខ្សែសាច់សាលោហិតហើយប៉ុន្តែប្លែកករណីនៅឯប្រទេសថៃនេះគឺស្ថានីយជនជាតិបារាំងម្នាក់ដែលគាត់បានទៅរស់នៅលើកោះសមុយនៅក្នុងប្រទេសថៃគាត់ឈឺចាប់ដោយសារតែជំងឺមហារីកហើយនេះហើយគាត់ក៏សម្រេចចិត្តបាញ់សម្លាប់ខ្លួនប៉ុន្តែនៅពេលដែលគាត់សម្លាប់ខ្លួននេះចាមុនពេលគាត់សម្លាប់ខ្លួននោះគឺគាត់បានផ្ទេមរតករបស់គាត់ទាំងអស់ដែលមានប្រហាក់ប្រហែលប្រមាណ100លានបាតផ្ទេទៅកាន់អ្នកបម្រើរបស់គាត់ដែលអ្នកបម្រើរបស់គាត់អត់មានជាប់សាច់ជាប់ឈាមអីជាមួយគាត់ទេពីព្រោះគាត់គឺជាជនជាតិបារាំងហើយអ្នកបម្រើរបស់គាត់គឺជាស្ត្រីជនជាតិថៃម្នាក់ដែលបានរស់នៅជាមួយគាត់បម្រើគាត់អស់រយៈពេលប្រមាណ17ឆ្នាំអញ្ចឹងឥឡូវតោះយើងទៅមើលព័ត៌មានលម្អិតទាំងអស់គ្នាដកស្រង់ចេញអំពីសារព័ត៌មាននៅខាងប្រទេសថៃខាងបាងកកប៉ោះចាប់តែគេសរសេរជាភាសាអង់គ្លេសមកខ្ញុំសាកល្បងចូលទៅកាន់ exchange rate ខ្ញុំដាក់លុយ100លានបាតហ្នឹងនៅក្នុង exchange rate ហ្នឹងគេដាក់ត្រឡប់មកវិញបើគិតទៅជាលុយដុល្លារប្រហែលជា2លាន7សែនដុល្លារអញ្ចឹងមានន័យថាទ្រព្យសម្បត្តិដែលអ្នកបម្រើទទួលបានពីម្ចាស់ស្រីគឺប្រហាក់ប្រហែលក្បែរ3លានដុល្លារឯណោះស្ត្រីជាអ្នកជំនួញជនជាតិបារាំងម្នាក់ត្រូវបានគេរាយការណ៍ថាគាត់បានបាញ់សម្លាប់ខ្លួននិងធ្វើមរតកទុកទ្រព្យសម្បត្តិប្រហែលជា100លានបាតទៅឲ្យអ្នកបម្រើថៃរបស់គាត់បន្ទាប់ពីគាត់បានស្លាប់នៅលើកោះសមុយកាលពីថ្ងៃច័ន្ទកន្លងទៅស្ត្រីជនជាតិបារាំងមានស្តុកស្ដាំនិងមានវិឡារហូតដល់ទៅ5នៅលើកោះសមុយនេះមានឈ្មោះថាលោកស្រីខាតារីនឌីឡាកូសដែលគាត់មានអាយុ59ឆ្នាំបានទុកទ្រព្យសម្បត្តិប្រគល់ទៅឲ្យស្ត្រីអ្នកបម្រើដែលមានឈ្មោះថានុតបាល័យភូភុងតាដែលមានអាយុ49ឆ្នាំជាអ្នកបម្រើដ៏ស្មោះស្ម័គ្រដែលនៅបម្រើគាត់អស់រយៈកាលប្រមាណ17ឆ្នាំលោកស្រីនុតបាល័យភូពុងតាបាននិយាយថាគាត់ទទួលបានទ្រព្យសម្បត្តិដែលជាមរតករួមមានផ្ទះវិឡាដែលមានអាងហែលទឹកនៅខាងក្នុងនោះគាត់ដែលគាត់កំពុងតែរស់នៅចាស់ហើយក៏ជាផ្ទះនៅពេលដែលលោកស្រីខាតារីនបានសម្លាប់ខ្លួនផងដែរនឹងដីដែលមានទំហំ2រៃនៅក្បែរផ្ទះវិឡានោះរួមជាមួយនឹងលុយមួយចំនួនឡាននិងទ្រព្យសម្បត្តិផ្សេងផ្សេងទៀតលោកស្រីនុតវ៉ាល័យបាននិយាយថាលោកស្រីឌីឡាកូនិងអតីតស្វាមីដែលជាជនជាតិបារាំងបានផ្លាស់ទៅរស់នៅលើកោះនេះកាលពី12ឆ្នាំមុនអញ្ចឹងមានន័យថានៅពេលគាត់ផ្លាស់ប្ដូរមកនៅលើកោះសមុយនេះគឺពី10ឆ្នាំមុនគឺគាត់មានស្វាមីប៉ុន្តែក្រោយមកទើបគាត់លែងលះគ្នាដោយបន្ថែមថាប្តីប្រពន្ធមួយគូនេះក្រោយមកមានការលែងលះគ្នាហើយទុកឲ្យលោកស្រីខាតារីនឌីឡាកូរស់នៅក្នុងវិឡាតែម្នាក់ឯងប៉ូលីសរាយការណ៍ថាលោកស្រីបានសម្លាប់ខ្លួននៅថ្ងៃច័ន្ទដោយការធ្វើអត្តឃាតពលគឺប្រើកាំភ្លើងខ្លីបាញ់សម្លាប់ខ្លួនឯងតែម្ដងសាកសពរបស់គាត់ត្រូវបានគេរកឃើញនៅលើគ្រែសម្រាប់គេងហាលថ្ងៃមួយនៅក្បែរអាងហែលទឹកនៅក្នុងវិឡារបស់គាត់ពូទូទៅនៅជុំវិញអាងហែលទឹកគេតែងតែមានគ្រែសម្រាប់យើងគេងហាលថ្ងៃលាបលេលាបអីមុនពេលយើងចុះហែលទឹកចឹងណាហើយគេរកឃើញសាកសពរបស់គាត់ស្លាប់នៅលើគ្រែសម្រាប់គេងអាងថ្ងៃនោះឯងដោយមានរបួសគ្រាប់កំភ្លើងនៅផ្នែកសៀតផ្កាខាងឆ្វេងនិងឃើញមានសំណល់គ្រាប់កំភ្លើងនៅដៃខាងឆ្វេងរបស់គាត់ប៉ូលីសនិយាយថាកំភ្លើងស្វ័យប្រវត្តិទំហំ45មីលីម៉ែត្រគ្រាប់កំភ្លើង1កែវស្រាវ៉ូតកាវ៉ែនតាមួយគូនិងបារីមួយកញ្ចប់ត្រូវបានគេរកឃើញនៅក្បែរសាកសពគ្រាប់កំភ្លើងមួយគ្រាប់ត្រូវបានគេរកឃើញនៅក្នុងផ្ទះហើយបង់កំភ្លើងត្រូវបានគេរកឃើញនៅក្នុងទ្វារវីឡាបុគ្គលិកថែទាំអាងទឹកម្នាក់បានប្រទះឃើញសាកសពរបស់គាត់នៅក្នុងថ្លុកឈាមវេលាម៉ោង8ព្រឹកបន្ទាប់ពីបានទូរស័ព្ទ
បន្ទាប់មកទើបគាត់បានទូរស័ព្ទទៅកាន់អ្នកមើលការខុសត្រូវរបស់គាត់ដើម្បីជូនដំណឹងទៅកាន់ប៉ូលីសប៉ូលីសបាននិយាយថាកាលពីមុនលោកស្រីឌីឡាកូបានផ្ទេរប្រាក់ចំនួន500,000 បាតដែលប្រហាក់ប្រហែលនឹង $13,577ទៅឲ្យលោកស្រីនុតវ៉ាឡៃដែលជាអ្នកបម្រើដើម្បីចំណាយសម្រាប់រៀបចំពិធីបុណ្យសពវាហាក់ដូចជាគាត់មានគម្រោងថាគាត់ត្រូវសម្លាប់ខ្លួនអញ្ចឹងបានជាគាត់ធ្វើបែបហ្នឹងហើយអ្នកស្រីនុតវ៉ាឡៃដែលរស់នៅក្នុងផ្ទះមួយផ្សេងទៀតជឿថាថៅកែរបស់គាត់បានធ្វើអត្តឃាតដោយនិយាយថាថៅកែគាត់បានផ្ញើសារទៅកាន់មនុស្សជាច្រើនភ្លាមភ្លាមមុនពេលដែលគាត់ស្លាប់ដោយនិយាយថាគាត់នឹងប្រគល់ទ្រព្យសម្បត្តិរបស់គាត់ទៅឲ្យអ្នកបម្រើរបស់គាត់លោកស្រី Catherine Delacote បានប្រាប់ថាបានប្រាប់ទៅកាន់អ្នកស្រីនុតវ៉ាឡៃថាគាត់មានជំងឺមហារីកហើយគាត់ទទួលរងទុក្ខវេទនាដោយសារតែជំងឺមហារីកនោះប៉ុន្តែទោះជាយ៉ាងណាក្តីក៏គាត់អត់ដែលបានប្រាប់អ្នកបម្រើគាត់អំពីការប៉ងធ្វើអត្តឃាតនោះដែរអញ្ចឹងសរុបរួមទៅមូលហេតុដែលធ្វើឲ្យសទ្ធិជនជាតិបារាំងនឹងគាត់សម្រេចចិត្តសម្លាប់ខ្លួនគឺដោយសារតែគាត់រងទុក្ខវេទនាអំពីជំងឺមហារីកប៉ុន្តែគេអត់បានបញ្ជាក់ថាតើគាត់មានមហារីកផ្នែកណាមួយឬក៏កើតជំងឺមហារីកអីហើយរយៈពេលប្រមាណឬក៏យ៉ាងម៉េចនោះទេប៉ុន្តែគាត់រាន់តែដឹងថាបន្ទាប់ពីគាត់ទទួលរងទុក្ខសោកដោយសារជំងឺមហារីកហ្នឹងមកគាត់ក៏សម្រេចចិត្តសម្លាប់ខ្លួនហើយផ្ទេរមរតកទាំងអស់ទៅកាន់អ្នកបម្រើរបស់គាត់ដែលបានបម្រើគាត់អស់រយៈពេល17ឆ្នាំនៅក្នុងប្រទេសថៃនៅលើកោះសមុយនោះដែលបច្ចុប្បន្ននេះយើងអាចនិយាយបានថាអ្នកស្រីនុតវ៉ាឡៃគឺคล้ายទៅជាអ្នកដែលមានទ្រព្យសម្បត្តិបន្ទាប់ពីម្ចាស់របស់គាត់លាចាកលោកទៅអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងការសម្លាប់ខ្លួនដោយសារជំងឺមហារីកនេះខ្ញុំធ្លាប់ព្រោះម្ដាយខ្ញុំគាត់ទទួលមរណភាពដោយសារតែជំងឺមហារីកដូចគ្នាជំងឺមហារីកគឺជាប្រភេទជំងឺមួយដែលអត់បានឲ្យសញ្ញាអីឲ្យយើងដឹងមុនទេវាអត់បានផ្ដល់សញ្ញាជាក់លាក់នឹងត្រឹមត្រូវណាមួយទេហើយសម័យថ្មីនេះយោងទៅតាមការចុះផ្សាយតាមរយៈគេហទំព័រក៏ដូចជាសារព័ត៌មានខាងផ្នែកសុខាភិបាលគឺគេបានក្រើនរំលឹកយើងឲ្យដឹងថាជំងឺមហារីកក៏កំពុងក្លាយទៅជាជំងឺដែលពេញនិយមចាជំងឺដែលពេញនិយមនេះប្រើភាសាមិនអីស្រួលជំងឺដែលកើតឡើងញឹកញាប់ហើយយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាជំងឺមហារីកមានរាប់រយប្រភេទមិនមែនមានតែមួយប្រភេទទេហើយប៉ុន្តែជំងឺមហារីកវាជាប្រភេទជំងឺដែលមុខងារក្នុងរាងកាយរបស់យើងធ្វើការខុសប្រក្រតីប៉ុន្តែខ្ញុំបញ្ជាក់ជូនបងប្អូនយើងមួយជំងឺមហារីកមាត់ស្បូនគឺជាជំងឺដែលអាចប្រើវ៉ាក់សាំងបង្ការបានសម្រាប់ក្មេងស្រីក្រោមអាយុ12ឆ្នាំអាចចាក់វ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនតែសម្រាប់អ្នកស្ត្រីទាំងអស់ដែលមានវ័យលើសពី12ឆ្នាំចាយុវវ័យក៏ដោយអ្នកណាក៏ដោយឲ្យតែវ័យលើស12ឆ្នាំក៏នៅតែអាចចាក់វ៉ាក់សាំងនឹងបានដែរប៉ុន្តែគេមានរបៀបគេនៅក្នុងការពិនិត្យមាត់ស្បូនសិនមុននឹងចាក់វ៉ាក់សាំងចាអញ្ចឹងក្រៅអំពីវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនខ្ញុំអត់ដាល់ដឹងឮថាតើជំងឺមហារីកផ្សេងផ្សេងមានវ៉ាក់សាំងការពារឬអត់ទេប៉ុន្តែតាមដឹងមកគឺអត់មានទេអញ្ចឹងជំងឺមហារីកវាអត់សូវផ្ដល់សញ្ញាឲ្យយើងដឹងខ្លួនទេមានអ្នកខ្លះទម្រាំតែដឹងថាខ្លួនឯងមានជំងឺមហារីកហ្នឹងគឺដល់ដំណាក់កាលទី4ជាដំណាក់កាលចុងក្រោយដែលមិនអាចព្យាបាលបានហើយជំងឺមហារីកគឺជាជំងឺដែលធ្វើទុកទោសក្នុងរាងកាយយើងខ្លាំងមែនទែនអញ្ចឹងសោកស្ដាយដែលគាត់ជ្រើសរើសវិធីសម្លាប់ខ្លួនហើយនៅក្នុងករណីរឿងរ៉ាវពាក់ព័ន្ធទៅនឹងសុខភាពឬក៏មហារីកនេះដោយដែលបងប្អូនទាំងអស់គ្នាធ្លាប់បានស្ដាប់ធ្លាប់បានឮនៅធម្មទេសនាពីព្រះសង្ឃព្រះអង្គល្បីល្បីក៏ទេចាព្រះអង្គមិនល្បីក៏ទេចាពុទ្ធដីកាក៏មានដែរនិយាយពីរឿងអនត្តានិយាយពីរឿងជីវិតយើងកើតមករមែងនឹងស្លាប់ប៉ុន្តែមុននឹងស្លាប់ត្រូវថែសុខភាពឲ្យល្អមិនកើតមកដើម្បីស្លាប់អញ្ចឹងគង់តែស្លាប់ហូបចុកអំបាច់គិតរស់នៅអត់មានផាសុខភាពអត់ទេអញ្ចឹងកត្តាសុខភាពនេះគឺជារឿងមួយដែលយើងត្រូវប្រយ័ត្នប្រយែងខ្លាំងមែនទែនពាក់ព័ន្ធទៅនឹងរឿងជំងឺមហារីកការស្លាប់ដោយសារជំងឺមហារីកអីនេះធ្វើឲ្យខ្ញុំនឹកឃើញដល់សទ្ធិពិភពលោកម្នាក់ចាអញ្ចឹងស្ត្រីជនជាតិបារាំងដែលមានទ្រព្យសម្បត្តិរហូតដល់ទៅ100លានបាតនេះក៏រាប់ថាជាសទ្ធិមួយរូបដែរពីព្រោះគាត់មានទ្រព្យប្រហាក់ប្រហែលដល់ទៅ73លានដុល្លារឯណោះអញ្ចឹងមិនមែនតែគាត់ទេដែលរងនៅជំងឺហើយជំងឺវាអត់ខ្លាចអ្នកណាទេអ្នកមានអ្នកក្រសទ្ធិអីមិនវាអត់ទេសូម្បីតែប៉ែតក៏ឈឺដែរមិនមែនថាអូប៉ែតជាអ្នកព្យាបាលហើយជំងឺមិនកើតឡើងលើរាងកាយទេអញ្ចឹងរឿងសុខភាពនេះគឺខាងតែបានត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាមិនថារស់នៅក្នុងប្រទេសដែលអភិវឌ្ឍប្រទេសដែលកំពុងអភិវឌ្ឍឬក៏ប្រទេសណាមួយទេវាអត់ឈ្នះលើទម្លាប់យើងទេបើសិនជាយើងជាអ្នកដែលមានទម្លាប់ល្អក្នុងការរស់នៅសុខភាពយើងក៏ប្រសើរប៉ុន្តែបើសិនជាទម្លាប់របស់យើងក្នុងការរស់នៅមិនល្អឬក៏ចំណេះដឹងពាក់ព័ន្ធទៅនឹងការថែទាំសុខភាពរបស់យើងមិនសូវជាសពជ្រុងជ្រោយអញ្ចឹងយើងនឹងជញ្ជូនលុយឲ្យពេទ្យញឹកញាប់ហើយ
បើសិនយើងបានរស់នៅនៅក្នុងប្រទេសអភិវឌ្ឍប្រទេសដែលមានការធានាខាងផ្នែកសុខភាពចាជាក់ស្ដែងតួយ៉ាងដូចជាសហរដ្ឋអាមេរិកអីប្រជាពលរដ្ឋគេពាក់ព័ន្ធទៅនឹង healthcare អីគេមានណាគេអត់សូវចំណាយទេប៉ុន្តែសម្រាប់ប្រទេសកម្ពុជាយើងអត់ទេយើងអត់មានសេវាទទួលខុសត្រូវអីបែបហ្នឹងទេចឹងហើយតោងតែប្រយ័ត្នរៀងៗខ្លួនពីព្រោះជំងឺខ្លះឈឺហើយមិនមែនក្រមួយចំនួនទេឈឺហើយក្រ3ចំនួនជំងឺខ្លះឈឺហើយក្រ2ចំនួនជំងឺខ្លះឈឺហើយគ្រាន់តែអ្នកជំងឺគាត់ចាក់ចេញទៅគ្រប់យ៉ាងក៏ចប់ប៉ុន្តែជំងឺខ្លះទៀតអ្នកជំងឺចាក់ចេញទៅហើយរឿងអត់ចប់ទេអញ្ចឹងជាក់ស្ដែងដូចរឿងខ្ញុំជាក់ស្ដែងនឹងតែម្ដងនេះជីវិតពិតចែកលេខបាត់ពិសោតែម្ដងនៅពេលដែលម្ដាយខ្ញុំគាត់កើតជំងឺមហារីកអត់មានមិនថាខ្ញុំមិនថាគេទេកុំថាម្ដាយខ្ញុំម្ដាយគេម្ដាយអ្នកណាក៏ដោយឲ្យតែដឹងថាម្ដាយឈឺប្រកបជាព្យាបាលហើយចាមិនទុកឲ្យម្ដាយស្លាប់តាមយថាកម្មទេបើទោះបីយើងដឹងថាជំងឺហ្នឹងវាព្យាបាលមិនបានក៏យើងនៅតែស្វះស្វែងដែរអញ្ចឹងអត់មានអីទេក្រៅតែពីចាប់ពាក់លុយគេបើយើងមានទ្រព្យលក់ទ្រព្យមានដីលក់ដីមានផ្ទះលក់ផ្ទះបើអត់មានទ្រព្យលក់ទេគឺមានអីក្រៅតែពីខ្ចីបុលគេនឹងឯងអញ្ចឹងម្ដាយខ្ញុំក៏បានចាក់ចេញពីពួកយើងទៅរយៈពេល3ឆ្នាំជាង74ឆ្នាំហើយប៉ុន្តែបំណុលគឺយើងនៅដោះស្រាយរហូតដល់បច្ចុប្បន្នវាមិនមែនជាការស្ដីបន្ទោសវាមិនមែនជាការសោកស្ដាយទេប៉ុន្តែខ្ញុំចង់លើកជំរាបជូនបងប្អូនថាពេលខ្លះបញ្ហាសុខភាពរបស់យើងវាមិនមែនត្រឹមតែជាឥទ្ធិពលអាក្រក់ដល់យើងទេវាជាឥទ្ធិពលអាក្រក់ដល់ជនជំនាន់ក្រោយអញ្ចឹងករណីរបស់ខ្ញុំនេះខ្ញុំមិនមែនលើកឡើងដើម្បីមកប្រាប់ទាំងអស់គ្នាថាខ្ញុំសោកស្ដាយដែលខ្ញុំជ្រើសរើសធ្វើវិធីបែបនោះមិនមែនទេខ្ញុំអត់បានស្ដាយទេប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ឲ្យបងប្អូនមានការប្រុងប្រយ័ត្នពីព្រោះនៅពេលដែលមានបញ្ហាសុខភាពហើយគឺគ្រួសារមួយនៅពេលមានអ្នកជំងឺម្នាក់ទី1អ្នកជំងឺបាត់ប្រភពចំណូលហើយពីព្រោះគាត់ឈឺគាត់អាចរកអីបាននេះទី2អ្នកថែទាំជំងឺអ្នកថែទាំជំងឺគឺគាត់ត្រូវតែនៅជាមួយអ្នកជំងឺតែម្ដងអញ្ចឹងអ្នកថែទាំជំងឺក៏បាត់ប្រភពចំណូលដូចគ្នាអញ្ចឹងបាត់កម្លាំងពលកម្ម2នាក់បាត់ប្រភពចំណូល2នាក់ហើយហើយស្របចេញទៅវិញហ្នឹងគឺចាយវាយការចាយវាយលើឋានសង្កូវគឺជាផ្នែកមួយប៉ុន្តែការចាយវាយលើការរស់នៅគឺជាផ្នែកមួយទៀតពីព្រោះមនុស្ស2នាក់គឺគាត់គេហៅថាភាសាសាមញ្ញគេថាដេកចាយហើយវគ្គហ្នឹងណាអត់មានបានរោចំណូលអីទេប៉ុន្តែនៅចាយច្រើនហើយសុខភាពដើម្បីថែទាំឲ្យល្អការចំណាយត្រូវរៀងពិសេសបន្តិចអញ្ចឹងការចំណាយធំចំណូលថយហើយគ្រួសារងាយនឹងជាប់បំណុលអញ្ចឹងត្រឡប់មកវិញសង្ខេបយ៉ាងខ្លីប្រយ័ត្នចំពោះរឿងសុខភាពមានទម្លាប់ល្អក្នុងការរស់នៅជំងឺវាមិនឈឺដោយសារតែទម្លាប់ល្អរបស់យើងទេជំងឺវាឈឺដោយសារតែទម្លាប់មិនល្អរបស់យើងអញ្ចឹងយើងកែកនសាឡើងវិញដេកដើរឈរអង្គុយអាហារហូបចុករបៀបគេងការហាត់ប្រាណតែយើងបានធ្វើវាគ្រប់គ្រាន់ហើយនៅអញ្ចឹងសូមប្រុងប្រយ័ត្នចំពោះសុខភាពហើយរឿងជំងឺនេះវាមិនខ្លាចទេស្ដេចរាជមន្ត្រីដុកទ័រពេទ្យអង្គសញ្ញើអ្នកណាក៏កើតដែរគំថាលំដាប់ត្រឹមសេដ្ឋីថ្នាក់មានលុយ100លានបាតណាចាសូម្បីតែសេដ្ឋីមានលុយរហូតដល់ទៅ7000លានដុល្លារអាមេរិកក៏កើតជំងឺមហារីកដែរអញ្ចឹងបងប្អូនគ្រាន់តែលើពាក្យហ្នឹងប្រហែលជាស្គាល់ហើយថាខ្ញុំចង់សម្ដៅទៅលើអ្នកណាបៃតាខាងដកប៊ូតុងចេញពីទូរស័ព្ទដៃចាស្ថាបនិករបស់ក្រុមហ៊ុន Apple ប្រហែលជាបងប្អូននៅចាំឈ្មោះគាត់នៅឡើយទេបើទោះបីជាគាត់លាចាកលោកដោយសារជំងឺមហារីកលំពេងតាំងពីឆ្នាំ2011ហើយក្តីក៏ប៉ុន្តែរឿងរ៉ាវសុខភាពរបស់លោក Steve Jobs គឺជារឿងរ៉ាវមួយដែលមនុស្សគ្រប់គ្នានៅតែចងចាំនៅតែជជែកអញ្ចឹងនៅពេលដែលឮរឿងរ៉ាវស្ថិតនៅប្រទេសថៃដែលគាត់ជាស្ត្រីជនជាតិបារាំងមានទ្រព្យសម្បត្តិប្រមាណ73លានដុល្លារផ្ទេរទៅឲ្យអ្នកបម្រើហើយគាត់សម្រេចចិត្តសម្លាប់ខ្លួនដោយជំងឺមហារីកខ្ញុំនឹកឃើញដល់ជីវិតរបស់លោក Steve Jobs ដែលគាត់មានជំងឺមហារីកលំពេងហើយគាត់បានស្លាប់បន្ទាប់មុននឹងគាត់ស្លាប់ទៅនឹងក៏គាត់មាននៅសារដាស់តឿនជាច្រើនដែលរៀបរាប់អំពីរឿងរ៉ាវសុខភាពរបស់គាត់អញ្ចឹងលោក Steve Jobs នេះគឺធ្លាប់ជាកំពូលមហាសេដ្ឋីពិភពលោកមួយរូបដែលមានទ្រព្យសម្បត្តិរហូតដល់ទៅជាង7000លានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែលោកបែរជាត្រូវទទួលមរណភាពនៅមុនអាយុទៅវិញដោយសារតែជំងឺមហារីកលំពេងដែលអត់អាចព្យាបាលបានទេករណីជំងឺមហារីកលំពេងរបស់គាត់នេះគឺជាមហារីកលំពេងដែលគេថាដូចមលានករណីមានតែមួយអញ្ចឹងណាវាមិនមែនជាមហារីកលំពេងបែបប្រក្រតីដូចគេវាជាមហារីកលំពេងហើយមហារីកលំពេងបែបថ្មីឬចម្លែកដែលគេអត់ដែរជួបប្រទេសទៀតផងអញ្ចឹងហើយទើបការព្យាបាលរបស់គាត់នឹងគឺពិបាកហើយរយៈពេលដែលសុខភាពរបស់គាត់ស្រុតឬក៏ចុះថយនឹងគឺក្នុងរយៈពេលលឿនគាត់ថមថយសុខភាពគាត់នឹងលឿនខ្លាំងមែនទែនអញ្ចឹងលោក Steve Jobs ជាស្ថាបនិកក្រុមហ៊ុន Apple ហើយគាត់ក៏ជាបុគ្គលដែលមានឥទ្ធិពលមួយរូបនៅក្នុងវិស័យបច្ចេកវិទ្យាហើយលោក Steve Jobs បានទទួលអនិច្ចកម្មនៅក្នុងវ័យត្រឹមតែ56ឆ្នាំតែប៉ុណ្ណោះកាលពីឆ្នាំ2011
នៅក្នុងទីក្រុង San Francisco នាថ្ងៃទី9ខែមករាឆ្នាំ2007គឺជាព្រឹត្តិការណ៍ដែលពិភពលោកចងចាំអំពីគុណបំណាច់និងស្នាដៃដ៏អស្ចារ្យរបស់លោក Steve Jobs ដែលសារតែគាត់បានធ្វើបទបង្ហាញមួយនៅឯទីក្រុង San Francisco ហ្នឹងគឺគាត់បង្ហាញអំពីទូរស័ព្ទដៃដែលមានឈ្មោះថា iPhone តាំងពី revolution របស់គាត់តាំងពីការវិវត្តរបស់គាត់ទៅលើខាងផ្នែកបច្ចេកវិទ្យាមកឃើញថាពិភពលោកទាំងមូលប្រែទៅតាមអ្វីដែលគាត់បានវិវត្តខ្ញុំពីមុនណាខ្ញុំដាក់រហស្សនាមឲ្យគាត់ថាបរោះដែលដកប៊ូតុងចេញពីទូរស័ព្ទដៃពីមុនទូរស័ព្ទដៃគឺមានប៊ូតុងចុចច្រើនមែនតើតែតាំងពីលោក Steve Jobs គាត់បង្ហាញ iPhone មកពិភពលោកចាប់ផ្ដើមដកប៊ូតុងចេញពីទូរស័ព្ទដៃដោយគាត់ដែលបច្ចុប្បន្ននេះគេកំពុងតែពេញនិយម iPhone 15 iPhone 15 Pro Max អីនឹងឯងដែល iPhone នេះគឺបង្កើតឡើងដំបូងដោយលោក Steve Jobs ប្រកាសឲ្យប្រើដំបូងនៅលើពិភពលោកហ្នឹងគឺពិភពលោកនៅមានប៊ូតុងមួយគ្រាប់នៅឡើយទេនៅដំបូងដែល iPhone ចេញណានៅមានប៊ូតុងផ្នែកកណ្ដាលហ្នឹងនៅឡើយទេប៉ុន្តែការវិវត្តយូរយូរទៅសម្បិតតែប៊ូតុងកណ្ដាលមួយហ្នឹងក៏ដកចេញដែរអញ្ចឹងបាននិយាយអំពីភាពជោគជ័យនិងភាពអស្ចារ្យរបស់លោក Steve Jobs ដែលគាត់បានចាប់ផ្ដើមធ្វើតាំងពីឆ្នាំ2007ដែលគាត់បានបង្ហាញថាទូរស័ព្ទរបស់គាត់នេះគឺជាប្រភេទទូរស័ព្ទចល័តបញ្ជាលើកញ្ចក់ដែលគេហៅថាបច្ចេកវិទ្យា Touch Screen បំពាក់កាមេរ៉ានិងមានសមត្ថភាពបើកគេហទំព័រប្រើប្រាស់អ៊ីនធឺណិតបានទៀតផងមានន័យថាគាត់យក cellphone បូកជាមួយនឹង computer អ្វីគំនិតដែលគាត់លើកឡើងដំបូងពីព្រោះថាយើងត្រូវការប្រើប្រាស់អ៊ីនធឺណិតប៉ុន្តែឲ្យតែត្រូវការប្រើប្រាស់អ៊ីនធឺណិតគឺយើងត្រូវតែរកកុំព្យូទ័រអញ្ចឹងគាត់លើកផ្នែកនៃការប្រើប្រាស់កុំព្យូទ័រផ្នែកនៃការប្រើប្រាស់អ៊ីនធឺណិតហ្នឹងមកដាក់ក្នុងទូរស័ព្ទដៃតែម្ដងហើយគាត់ថាមិនត្រឹមតែប៉ុណ្ណោះទេគ្រប់គ្នាអាចស្ដាប់ចម្រៀងនៅលើទូរស័ព្ទដៃរបស់គាត់ទៀតផងអញ្ចឹងគឺ3 in 1អ៊ីនធឺណិតបានផងជំនួស AirPod បានផងបន្ទាប់មកទៀតគឺបច្ចេកវិទ្យា Touch Screen ហើយអាចបំពាក់កាមេរ៉ានិងអាចតាក់ទងគ្នាបានទៀតផងអូយល្បីល្បាញណាស់បងប្អូនអើយជំនាន់នោះចាដោយគាត់ហៅនៅទូរស័ព្ទដៃ model ថ្មីរបស់គាត់ថាជាផលិតផលបដិវត្តនិងវេទមន្តខ្លាំងក្លាជាទូរស័ព្ទចល័តដ៏អស្ចារ្យជាងទូរស័ព្ទដតីវាអស្ចារ្យមែនបច្ចេកវិទ្យាដែលគាត់ធ្វើមកហ្នឹងណាហើយពិភពលោកនៅទទួលប្រើប្រាស់នៅអ្វីដែលគាត់បានធ្វើការវិវត្តរហូតមកដល់ឥឡូវនេះហើយនៅថ្ងៃ29មិថុនា2007អតិថិជនរាប់ពាន់លានអ្នកតម្រង់ជួរគ្នាទិញ iPhone ក្នុងខែវិច្ឆិកាឆ្នាំ2007 iPhone ច្រើនជាង1លាន4សែនគ្រឿងត្រូវបានលក់ដាច់នៅក្នុងតម្លៃ599ដុល្លារសម្រាប់ iPhone ដែលមានទំហំផ្ទុក4 GB ចា៎អូយខ្លាំងអស្ចារ្យមែនអ្វីដែលគាត់ធ្វើក៏ក្រៅពិភពលោកប៉ុន្តែនៅពេលដែលសុខភាពគាត់មិនល្អគ្រប់យ៉ាងក៏ត្រូវបញ្ចប់អញ្ចឹងពាក្យសម្ដីចុងក្រោយរបស់លោក Steve Jobs ធ្វើឲ្យខ្ញុំក៏ភ្ញាក់ខ្លួនហើយខ្ញុំសង្ឃឹមថាការលើកឡើងអំពីរឿងរ៉ាវរបស់គាត់ជាសារមួយជូនដល់បងប្អូនទាំងអស់គ្នាដើម្បីជាការភ្ញាក់ខ្លួនមួយដែរបើសិនអ្នកទាំងអស់គ្នាកំពុងតែបណ្ដោយឲ្យបញ្ហាសុខភាពបណ្ដោយដែលមិនខ្វល់អំពីបញ្ហាសុខភាពបណ្ដោយខ្លួនឯងឲ្យស្ថិតនៅក្នុងទម្លាប់អាក្រក់ជាធ្នាក់ដែលធ្វើឲ្យខ្លួនឯងមានជំងឺអញ្ចឹងលោក Steve Jobs គាត់និយាយថាខ្ញុំបានឈានចូលមកដល់ចំណុចកំពូលនៃភាពជោគជ័យក្នុងពាណិជ្ជកម្មហើយចាលុយ7000លានដុល្លារលើលោកហើយក្នុងក្រសែភ្នែករបស់អ្នកដតីជីវិតខ្ញុំប្រៀបដូចជាឧទាហរណ៍ដ៏អស្ចារ្យខ្លាំងណាស់ប៉ុន្តែក្រៅពីការធ្វើការជីវិតរបស់ខ្ញុំមានសេចក្តីសុខនិងភាពរីករាយតិចតួចណាស់ហើយនៅទីបញ្ចប់នៃជីវិតរបស់ខ្ញុំទ្រព្យសម្បត្តិគ្រាន់តែជារឿងពិតមួយផ្នែកនៃជីវិតប៉ុណ្ណោះឥឡូវនេះខ្ញុំកំពុងតែកេងលើក្រែអ្នកជំងឺនិងរំលឹកអំពីជីវិតរបស់ខ្ញុំសារជាថ្មីឡើងវិញខ្ញុំមានការភ្ញាក់ខ្លួនថាការទទួលស្គាល់និងទ្រព្យសម្បត្តិដែលខ្ញុំមានសេចក្តីពេញចិត្តនោះបានប្រែក្លាយទៅជាគ្មាននៃអ្វីសោះនៅចំពោះមុខការស្លាប់ដែលឈានចូលមកដល់អញ្ចឹងនៅពេលដែលការស្លាប់ឈានចូលមកដល់ហើយលុយប្រមាណលានការទទួលស្គាល់ពីពិភពលោកការកោតស្ញប់ស្ញែងពីមនុស្សជុំវិញខ្លួនការទទួលស្គាល់ពីដៃគូពាណិជ្ជកម្មអីអស់នោះវាអត់បានការទេក្នុងស្បៃអន្តការដ៏ងងឹតខ្ញុំឃើញពន្លឺភ្លើងពណ៌ខៀវចេញពីឧបករណ៍ជំនួយជីវិតនិងឮសំឡេងរហឹមរហឹមចេញពីម៉ាស៊ីនចិត្តខ្លួនខ្ញុំខ្ញុំមានអារម្មណ៍ថាការស្លាប់កាន់តែគៀកចូលមកដល់បន្តិចម្ដងបន្តិចម្ដងពេលនេះខ្ញុំទើបដឹងថាអ្វីដែលគួរតែរក្សាមិនមែនជាទ្រព្យសម្បត្តិនោះទេតែជាទំនាក់ទំនងឬជាក្តីសុបិនដែលខ្ញុំមានកាលពីក្មេងទៅវិញព្រះជាម្ចាស់ផ្ដល់ឲ្យពួកយើងនូវញាណដែលអនុញ្ញាតឲ្យពួកយើងដឹងពីសេចក្តីស្រឡាញ់ដែលមាននៅក្នុងមនុស្សគ្រប់រូបតែមិនមែនជាទ្រព្យសម្បត្តិនោះទេទ
្របសម្បត្តិដែលខ្ញុំមានទាំងប៉ុន្មានគឺខ្ញុំអាចមិនអាចយកទៅតាមខ្លួនបានទេប៉ុន្តែអ្វីដែលខ្ញុំអាចយកទៅជាមួយបានគឺមានតែការចងចាំនិងអនុស្សាវរីយ៍ដែលកើតចេញពីក្តីស្រឡាញ់តែប៉ុណ្ណោះក្តីស្រឡាញ់គឺជាទ្រព្យសម្បត្តិពិតប្រាកដដែលតែងតែតាមអ្នកទៅជាមួយអ្នកនិងផ្ដល់នូវកម្លាំងចិត្តនិងពន្លឺនៃក្តីសង្ឃឹមដល់អ្នកដើម្បីឲ្យឈានជើងបន្តដំណើរទៅមុខទៀតក្តីស្រឡាញ់អាចហោះហើររាប់ពាន់យោជន៍ជីវិតដែលគ្មានដែនកំណត់ជីវិតគ្មានដែនកំណត់នោះទេអ្នកអាចទៅគ្រប់ទីកន្លែងដែលអ្នកចង់ទៅឡើងទៅដល់កំពូលដែលអ្នកចង់ទៅអ្វីទាំងអស់ស្ថិតនៅក្នុងបេះដូងនិងដៃរបស់អ្នកតើក្រេអ្វីដែលមានតម្លៃថ្លៃបំផុតនៅក្នុងលោកនោះគឺក្រេអ្នកជំងឺអ្នកអាចជួលមនុស្សឲ្យបើកឡានឲ្យអ្នកបញ្ជាមនុស្សឲ្យរកលុយឲ្យអ្នកតែអ្នកមិនអាចជួលនរណាម្នាក់ឲ្យឈឺជំនួសអ្នកបានទេអ្វីគ្រប់យ៉ាងបាត់បង់ទៅអាចរកមកវិញប៉ុន្តែរបស់មួយដែលបាត់បង់ហើយរកមកវិញមិនបាននោះគឺជីវិតពេលដែលអ្នកចូលក្នុងបន្ទប់វះកាត់អ្នកនឹងភ្ញាក់ខ្លួនថាអ្នកមានសៀវភៅមួយក្បាលដែលអ្នកមិនទាន់បានអានចប់នោះគឺសៀវភៅដែលនិយាយអំពីរបៀបថែសុខភាពឲ្យល្អបំផុតមិនថាជីវិតរបស់អ្នកស្ថិតក្នុងដំណាក់កាលណាក៏ដោយប្រើពេលវេលាជាមួយនឹងពេលវេលាវាំងននជីវិតនឹងមកដល់ចំពោះមុខអ្នកដូចនេះអ្នកគួរតែរៀនស្រឡាញ់គ្រួសារអ្នកមនុស្សជាទីស្រឡាញ់របស់អ្នកនិងមិត្តភ័ក្តិរបស់អ្នកឲ្យបានច្រើនច្រើនចូលអ្នកស្រឡាញ់និងថែរក្សាសុខភាពឲ្យបានល្អជីវិតរបស់អ្នកខ្លីណាស់ដូចនេះអ្នកគួរតែព្យាយាមធ្វើរឿងដែលមានប្រយោជន៍ដល់អ្នកដទៃក្រុមគ្រួសារនិងសង្គមជាតិរបស់អ្នកចា៎នេះគឺជាបណ្ដាំរបស់លោក Steve Jobs មុនពេលដែលគាត់លាចាកលោកមានន័យថាគាត់មានជំងឺមហារីកគឺគាត់ចាប់ផ្ដើមសម្រាកព្យាបាលហើយអញ្ចឹងម្លងពេលនៃការសម្រាកព្យាបាលរបស់គាត់ហ្នឹងក៏មានការចងក្រងអំពីពាក្យសម្ដីការផ្ដាយផ្ដាំរបស់គាត់ហើយជាពិសេសគឺសាររំលឹកដាស់តឿនសម្រាប់ជនចំនួនក្រោយនៅពេលដែលខ្ញុំឮរឿងរ៉ាវពាក់ព័ន្ធទៅនឹងជំងឺហើយវាជាប្រភេទជំងឺមហារីកដែលខ្ញុំធ្លាប់ប៉ះពាល់អារម្មណ៍ព្រោះដោយសារម្ដាយខ្ញុំក៏គាត់ស្លាប់ដោយសារជំងឺមហារីកអញ្ចឹងខ្ញុំរឹតតែចង់រំលឹកបងប្អូនដដែលហើយដដែលទៀតខ្ញុំអធិស្ឋានបើសិនខ្ញុំនិយាយពាក្យនឹងច្រាំដដែលច្រាំដដែលច្រាំដដែលប៉ុន្តែសុខភាពវាពិតជាសំខាន់មែនអត់មានសុខភាពស្អីក៏អត់មានដែរអត់មានសុខភាពគ្រប់យ៉ាងគឺសូន្យអញ្ចឹងសុខភាពជាចំបងបើសិនយើងអត់មានសុខភាពហើយលុយរកបានមកប្រមាណក៏អត់សល់ដែរហើយដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងបើថានៅប្រទេសគេអាការថែទាំសុខភាពហ្នឹងគឺអាចនឹងរត់ជាអ្នកជួយដោះស្រាយអញ្ចឹងទៅប៉ុន្តែនៅស្រុកខ្មែរពេលដែលយើងអត់មានសុខភាពកុំថាឡើយដល់ថ្នាក់ទៅរលុយកុំថាឡើយដល់ថ្នាក់ជួយការងារអ្នកផ្ទះប្រហែលជាយើងនេះហើយនឹងខ្លាចទៅជាបន្ទុកសម្រាប់អ្នកផ្ទះសម្រាប់កូនសម្រាប់ចៅដូច្នេះហើយគួរតែគិតគូរអំពីរឿងសុខភាពខ្ញុំពេញចិត្តភាសាអង់គ្លេសមកឃ្លាដែលគេនិយាយថា you are what you eat អ្នកគឺជាអ្វីដែលអ្នកបានបរិភោគចូលអញ្ចឹងពាក្យហ្នឹងបើខ្ញុំបកប្រែប៉ុណ្ណឹងវាមិនសូវព្រោះអីមិនមកបងប្អូនចាំជួយបកប្រែខ្មែរខ្ញុំផងអញ្ចឹង you are what you eat នេះគឺត្រឹមត្រូវខ្លាំងមែនទែនហ្មងសុខភាពរបស់យើងទៅជាយ៉ាងម៉េចណាអាស្រ័យលើអាហារក្នុងចានមួយចានមួយចានដែលយើងបរិភោគរាល់ថ្ងៃហ្នឹងអញ្ចឹងហើយបានជាចាស់ចាស់បុរាណខ្មែរពេលដែលគាត់ប្រសាមើលម្ហូបខ្មែរយើងទៅម្ហូបខ្មែរមិនងាយប្រើខ្លាញ់ផ្ដេសផ្ដាស់ទេម្ហូបខ្មែរគឺជាបណ្ដុំនៃបន្លែម្ហូបខ្មែរគឺចេះច្នៃបន្លែដាក់បញ្ចូលគ្នាហ្មងម្ហូបខ្មែរគឺជាប្រភេទ healthy food បើសិនយើងរាប់ទៅក្នុងប្រភេទអាហារគេហៅអាហារសុខភាពហើយបែបថ្នាំបុរាណទៀតផងហើយចាស់ចាស់ខ្មែរប្រកែកណាស់ពេលស្លអញ្ចឹងក៏តែងតែដាក់គ្រឿងក្រៅមានរមៀតមានរំដេងមានខ្ជាយរមៀតរំដេងខ្ជាយស្លឹកគ្រៃស្លឹកក្រូចសុទ្ធតែជាគ្រឿងជួយសុខភាពទាំងអស់រមៀតរំដេងខ្ជាយគេយកទៅពិសោធន៍គេឃើញរមៀតហ្នឹងមានគ្រូភូមិនអាហ្នឹងគឺជួយការពារកុំឲ្យមានជំងឺមហារីកខ្ជាយជួយបញ្ហាពោះវៀនពេលញ៉ាំខ្ជាយទៅច្រើនដើរខ្យល់ល្អចាមានរំដេងគ្រប់យ៉ាងទាំងអស់អញ្ចឹងម្ហូបខ្មែរអត់សំដៅលើតែរសជាតិម្យ៉ាងទេម្ហូបខ្មែរគឺជាប្រភេទអាហារបែបសុខភាពតែម្ដងអញ្ចឹងបានសរសើរដូនតាខ្មែរយើងចេះគិតគូរតាំងពីរឿងសុខភាពហើយរូបមន្តម្ហូបដែលគាត់ផ្ដល់ឲ្យយើងញ៉ាំម្ហូបខ្មែរអត់សូវឈឺច្រើនទេឲ្យតែយើងបានម្ហូបបានបន្លែមកស្រស់ស្រស់បានបន្លែមកបែបធម្មជាតិអញ្ចឹងម្ហូបប្រចាំថ្ងៃនេះគឺសំខាន់ណាស់អញ្ចឹងហើយមុននឹងដាក់អីចូលទៅក្នុងមាត់យើងមើលសិនថារបស់ដែលយើងប្រុងនឹងទំពាចូលទៅក្នុងពោះយើងនឹងវាបានផ្ដល់អីដល់សុខភាពយើងបើគ្រាន់តែញ៉ាំវាម្ដុំនឹងចូលទៅវាផ្ដល់តែខ្លាញ់អាក្រក់កុំញ៉ាំពីព្រោះខ្លាញ់អាក្រក់ហ្នឹងมันងាយយកចេញពីរាងកាយយើងទេហើយជួនកាលយើងមិនទាន់បាននឹងយកវាចេញពីរាងកាយយើងផងវាធ្វើទុកទោសវាឲ្យទុកទោសនៅក្នុងរាងកាយយើងហើយអញ្ចឹងបានចាស់ចាស់ថាម៉េចស្រឡាញ់ខ្លួនឲ្យស្ងួនចំណីអញ្ចឹងចំណីណាដែលល្អសម្រាប់យើងញ៉ាំចូលក្នុងរាងកាយយើងហើយបើសិនយើងអត់ដឹងថាចំណីណាល្អចំណីណាមិនល្អទេប្រសាសន៍របស់លោក Steve Jobs មិញដែលគាត់និយាយថានៅពេលដែលយើងដេក
នៅក្នុងបន្ទប់វះកាត់ទើបយើងដឹងថាយើងអត់ទាន់បានអានសៀវភៅសម្រាប់ថែរក្សាសុខភាពឲ្យបានល្អបំផុតអញ្ចឹងគិតគូរថែទាំសុខភាពសម័យនេះគឺងាកតណាក៏គីមីងាកតណាក៏គីមីដល់អញ្ចឹងទៅរបៀបនៃការរស់នៅរបស់យើងត្រូវប្រយ័ត្នប្រយែងឲ្យបានខ្លាំងជាងមុនអញ្ចឹងនិយាយតដែលម្ដងទៀតហើយបងប្អូនកុំធុញខ្ញុំសង្ឃឹមថាបងប្អូននឹងបានកាត់ចំណាំញ៉ាំទឹកឲ្យគ្រប់គ្រាន់ញ៉ាំអាហារល្អល្អធ្វើលំហាត់ប្រាណសម្រាកឲ្យបានគ្រប់គ្រាន់អ្នកណាក៏រវល់ដែរសម័យថ្មីនេះអត់មានអ្នកណាទំនេរទេប៉ុន្តែរវល់យ៉ាងណាក៏ដោយកុំចោលសុខភាពខ្លួនឯងហើយខ្ញុំសោកស្ដាយទៅដល់លោកស្រីដែលគាត់ជាជនជាតិបារាំងដែលគាត់សម្រេចចិត្តសម្លាប់ខ្លួននៅក្នុងវ័យត្រឹមតែ59ឆ្នាំរបស់គាត់ហើយមិនថាម៉េចឯនៅក្នុងធម៌ប្រពុតអត់អប់រំឲ្យមនុស្សសម្លាប់ខ្លួនទេព្រោះចាស់ចាស់ប្រដៅណែនាំអប់រំមកហើយថាអ្នកណាសម្លាប់ខ្លួននោះគឺព្រះមិនប្រោះទេអញ្ចឹងអត់មានអីដែលមានតម្លៃជាងជីវិតទេគេមានលុយរាប់លានគេសម្រេចចិត្តសម្លាប់ខ្លួនខណៈដែលខ្ញុំអត់មានលុយមួយរៀលក្នុងខ្លួនខ្ញុំប្រឹងទៅដល់រស់អញ្ចឹងបានថាពេលខ្លះផ្លូវចិត្តសំខាន់ជាងអ្វីៗទាំងអស់នៅពេលដែលយើងមានបុព្វហេតុជីវិតនៅក្នុងការរស់នៅអញ្ចឹងជីវិតចាប់ផ្ដើមមានតម្លៃតែនៅពេលដែលយើងអត់មានបុព្វហេតុជីវិតនៅក្នុងការរស់នៅយើងមើលឃើញជីវិតទៅជាតតេអត់ន័យអញ្ចឹងបើសិនជាយើងកំពុងតែមានអារម្មណ៍ថាធ្លាក់ចុះគេហៅបាក់ទឹកចិត្តហ្នឹងណាសូមកុំនៅម្នាក់ឯងព្យាយាមទៅរកអ្នកដែលថិតនៅក្នុងប្រភេទដូចយើងដែលគេយល់ពីរឿងយើងហើយអាចផ្ដល់នូវការលើកទឹកចិត្តដល់យើងបានអញ្ចឹងហើយការស្ដាប់ព្រះធម៌ការស្ដាប់នៅការអប់រំការលើកទឹកចិត្តនេះគឺជារឿងណែនាំសម្រាប់អ្នកដែលគាត់មានវ័យកាន់តែច្រើនទៅក៏ប៉ុន្តែវ័យក្មេងក៏គួរតែស្ដាប់ដែរប៉ុន្តែគ្រាន់តែថាវ័យក្មេងសម្បូរមិត្តភ័ក្ដិសម្បូរពួកម៉ាក់អញ្ចឹងអត់សូវប្រឈមក្នុងសភាពអាចការទេប៉ុន្តែមនុស្សចាស់គាត់រស់នៅខុសវ័យពីអ្នកផ្ទះខ្លួនឯងហើយគាត់ពិបាករកមនុស្សក្នុងវ័យគាត់ដើម្បីជជែកទៀតផងអញ្ចឹងអាចនឹងមានបញ្ហារឿងក្រៀមក្រំអាចការហើយបញ្ហាសុខភាពញោមញីទៀតអានឹងគឺជារឿងកាន់តែធ្ងន់ទៅធ្ងន់ទៅតែម្ដងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាប្រយ័ត្នរឿងសុខភាពទាំងអស់គ្នាហើយនៅក្នុងវីដេអូនេះខ្ញុំអត់មានអីច្រើនទេក្រៅពីការផ្ដាយផ្ដាំរឿងសុខភាពដែលខ្ញុំខំលើកឡើងពីរឿងរបស់លោក Steve Jobs អំពីជំងឺមហារីកជំងឺអីអីទាំងអស់នឹងគឺគ្រាន់តែចង់រំលឹកបងប្អូនទាំងអស់គ្នាឲ្យចាប់ផ្ដើមចូលរួមថែទាំសុខភាពបើសិនជាមិនទាន់បានអនុវត្តពីមុនមកតែបើសិនជាបងប្អូនជាអ្នកដែលបានអនុវត្តខ្ជាប់ខ្ជួននៅការថែទាំសុខភាពហើយក៏ជូនពរឲ្យបងប្អូនមានសុខភាពល្អកាន់តែល្អតរៀងទៅពីព្រោះសុខភាពគឺជាអ្វីគ្រប់យ៉ាងមានសុខភាពផ្លូវកាយល្អសុខភាពផ្លូវចិត្តល្អនាំឲ្យយើងអាចដោះស្រាយគ្រប់បញ្ហាក្នុងជីវិតបានប៉ុន្តែបើសិនជាសុខភាពផ្លូវកាយក៏មិនមានសុខភាពផ្លូវចិត្តក៏មិនមានបញ្ហាកើតឡើងតិចតួចតូចតូចតែយើងអត់មានកម្លាំងនឹងទៅស៊ូអត់មានកម្លាំងនឹងទៅដោះស្រាយតែបើសុខភាពផ្លូវកាយយើងមានសុខភាពផ្លូវចិត្តយើងក៏ល្អអញ្ចឹងបញ្ហាតូចធំអីក៏ដោយគឺយើងចេះលៃលោកនៅក្នុងការដោះស្រាយវាហើយអត់មានជីវិតអ្នកណាដែលកើតមកអត់មានបញ្ហាទេអ្នកណាក៏មានបញ្ហាដែរអ្នកតូចមានបញ្ហាបែបអ្នកតូចអ្នកធំមានបញ្ហាបែបអ្នកធំអ្នកមានមានបញ្ហាជារបៀបអ្នកមានអ្នកក្រមានបញ្ហាជារបៀបអ្នកក្រអញ្ចឹងសូមកុំធ្វើការប្រៀបធៀបថាជីវិតខ្លួនឯងបញ្ហាច្រើនជាងគេជីវិតគេមានបញ្ហាតិចជាងយើងកុំគិតបែបហ្នឹងតែអ្វីដែលយើងត្រូវគិតហ្នឹងគឺទីមួយថែទាំសុខភាពឲ្យល្អហើយបន្ទាប់មានបន្ទាប់មកទៀតរៀបចំគោលដៅជីវិតយើងមិនគាំទ្រការសម្លាប់ខ្លួនមិនគាំទ្រឲ្យគេចបេះបញ្ហាគាំទ្រឲ្យថែទាំសុខភាពគិតគូរអំពីសុខភាពបើទោះបីជាវីដេអូនេះខ្ញុំលើកឡើងពីរឿងរ៉ាវរបស់លោក Steve Jobs បានតែបន្តិចក៏ពិតមែនក៏ប៉ុន្តែខ្ញុំសង្ឃឹមថាវានឹងដិតជាប់នៅអារម្មណ៍របស់បងប្អូនទាំងអស់គ្នានៅបណ្ដាំរបស់លោក Steve Jobs ដែលគាត់បានផ្ដាំមុនពេលនឹងគាត់ស្លាប់ដោយសារតែជំងឺមហារីកលំពេញរបស់គាត់អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាតោងប្រយ័ត្នរឿងសុខភាពហើយបានគិតគូរថែទាំសុខភាពទាំងអស់គ្នាជៀសឆ្ងាយពីគ្រប់អាហារទាំងអស់ដែលធ្វើឲ្យរាងកាយយើងពុលដែលធ្វើឲ្យរាងកាយរបស់យើងទ្រុឌទ្រោមដែលធ្វើឲ្យរាងកាយរបស់យើងបង្កទៅជាជំងឺអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នាជួបគ្នានៅវីដេអូក្រោយហើយអធិស្ឋានបើសិនជានិយាយលើសលួសត្រង់ប្រការណាមួយឬក៏ជាន់ពាក្យនិយាយខុសដោយមិនដឹងខ្លួនយ៉ាងណាសូមអធិស្ឋានផងចា៎ឥឡូវយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណ